ក្រោយពីកម្ពុជាទទួលបានលេខ4បាទនៅក្នុងវគ្គស៊ីហ្គេមលោក Felix ដែលជាគ្រូបង្វឹកបាននិយាយផងដែរថាមិនយូរប៉ុន្មាននោះទេកម្ពុជានឹងក្លាយទៅជាប្រទេសមួយដែលអាចប្រកួតប្រជែងជាមួយនឹងប្រទេសនៅជុំវិញប្រទេសកម្ពុជាយើងក៏ដូចជាក្នុងអាស៊ានដែលអាចឈរជើងបានលំដាប់ខ្លាំងនឹងគេដែរអញ្ចឹងយើងចង់ដឹងថាតើកម្ពុជានៅពេលនេះអាចមានភាពខ្លាំងក្លាប៉ុណ្ណាហើយបើទោះបីជាកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4ក៏ពិតមែនប៉ុន្តែនេះគឺជាកិត្តិយសមួយដែរអញ្ចឹងដើម្បីដឹងរឿងរ៉ាវតាក់ទងជាមួយនឹងបាល់ទាត់សូមតាមដានព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តកម្ពុជាបានសាងប្រវត្តិសាស្ត្រនៅស៊ីហ្គេមលើកទី30វិញ្ញាសាបាល់ទាត់បរោះដោយបានឡើងទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រព្រឹត្តិការណ៍កីឡាកម្រិតនៅក្នុងតំបន់មួយបាទដែលយើងមិនដែលឃើញកម្ពុជាមានគេឈ្មោះយ៉ាងនេះនោះទេយ៉ាងណាមិញកម្ពុជាគឺមិនអាចប្រជែងបានមេដាយនោះទេមេដាយមាសនោះទេដោយទទួលបានត្រឹមតែចំណាត់ថ្នាក់លេខ4តែប៉ុណ្ណោះប៉ុន្តែគ្រូបង្វឹករបស់កម្ពុជាគឺលោក Felix បាទជី Damas បាទបានបង្ហាញសតិធិនិយមផងដែរថាមិនយូរប៉ុន្មានទេគោព្រៃកម្ពុជានឹងអាចប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងៗនៅក្នុងតំបន់បានហើយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតដណ្ដើមបានចំណាត់ថ្នាក់លេខ3បរោះសញ្ជាតិអាសង់ទីនបាទលោកក៏បានលើកឡើងយ៉ាងដូចនេះផងដែរថាក្រោយបញ្ចប់ការប្រកួតនៅក្នុងព្រឹត្តិការណ៍ SEA Games នេះក្រៅពីលទ្ធផលខ្ញុំមើលឃើញថាមានការរីកចម្រើនរបស់ក្រុមបើយើងនៅរក្សាភាពវិជ្ជមាននេះមិនយូរមិនឆាប់យើងនឹងអាចប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងផ្សេងនៅក្នុងតំបន់បានថែមទៀតផងគួរបញ្ជាក់ផងដែរថាបើកម្ពុជាបានត្រឹមចំណាត់ថ្នាក់លេខ4វិញ្ញាសាបាល់ទាត់បរោះព្រឹត្តិការណ៍ SEA Games លើកទី30ក្រោយពីប្រកួតចាញ់មីយ៉ាន់ម៉ាដោយបាល់កាត់សេចក្តី11ម៉ែត្របន្ទាប់ពីចប់90នាទីព្រមទាំងបើក្រុមទាំងពីរស្មើគ្នា2ទល់នឹង2នៅក្នុងវគ្គដណ្ដើមមេដាយសម្រាប់បាទអញ្ចឹងយើងឃើញថាកម្ពុជាគឺចាញ់គេដោយសារតែប្រកួតបាត់ពេលគេហៅថា free kick បាត់ពេលនាទីហ្នឹងបាត់ដោយសារតែប្រកួត90នាទីហើយគឺលទ្ធផលស្មើគ្នាទើបមានការ free kick បាត់នៅវគ្គចុងក្រោយបាត់ដោយកម្ពុជាយើងគឺចាញ់គេបាទនៅក្នុងការប្រកួតដណ្ដើមយកលេខ3វិញ្ញាសាបាល់ទាត់បាត់បរោះបាត់លើកទី30នេះក្រុមជម្រើសជាតិ U ឬក៏ហៅថាអុយ22បាត់បានរងបរាជ័យក្រោយថ្មីជើងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាត់អុយ22ដូចគ្នាតាមរយៈបាល់ទាត់កាត់សេចក្តី11ម៉ែត្រលទ្ធផលគឺ5ទល់នឹង4ខណៈដែលប្រកួតពេញ90នាទីក្រុមទាំងពីរមានត្រឹមតែ2គ្រាប់ស្មើគ្នាតែប៉ុណ្ណោះបាទពីរគ្រាប់របស់កម្ពុជាបានធ្វើឲ្យកីឡាករឆ្នាំពីរបាទបានធ្វើឡើងដោយកីឡាករឆ្នាំពីររូបដោយចាប់ដើមប្រកួតនៅក្នុងតង់ទី1បានប្រមាណជា20នាទីតែប៉ុណ្ណោះខ្សែប្រយុទ្ធស្លាតអ្វីក្មេងបាទកីឡាករសៀងចាន់បាទចន្ទធាបាទប្រើលបឿនអូសដាច់ខ្សែការពារក្រុមមីយ៉ាន់ម៉ាសុទ្ធបញ្ចូលទីបានយ៉ាងល្អចំណែកឯគ្រាប់ទី2ការប្រើបច្ចេកទេសសុទ្ធបាល់ free kick ដ៏អស្ចារ្យពីសំណាក់កីឡាករកៅសុភេងដែលបានសុទ្ធបាទយកគ្រាប់ទី2ជូនទៅដល់ក្រុមបាទនេះគឺជារឿងរ៉ាវមួយដ៏អស្ចារ្យមែនទែនបើទោះបីជាយើងបានចំណាត់ថ្នាក់លេខ4ក៏ពិតមែនប៉ុន្តែនេះគឺជាមោទនភាពមួយដែរដែលកម្ពុជាឈានទៅដល់វគ្គពាក់កណ្ដាលប្រដាច់ព្រាត់ហើយមីយ៉ាន់ម៉ាស៊ីដាច់កម្ពុជាយើងគឺអត់បានទេបាទត្រឹម 2-0 ហើយកម្ពុជាធ្លាក់នោះគឺធ្លាក់ពេលដែលប្រកួតជាមួយនឹងវៀតណាមដែលវៀតណាមស៊ី4ទល់នឹង0ដែលកម្ពុជាយើងបាន0វៀតណាមបាន4គេក៏បានទៅវគ្គដណ្ដើមយកមេដាយមាសបាទកម្ពុជាយើងបានតែមេដាយសម្រាប់តែប៉ុណ្ណោះអញ្ចឹងនេះគឺជារឿងរ៉ាវមួយអស្ចារ្យដែរបាទកម្ពុជាមិនដែលមានឈ្មោះទៅប្រកួតនៅ
ស៊ីហ្គេមដែរបាទទើបតែលើកនេះគឺជាមុខមាត់មួយដែរបើទោះបីជាមិនបានជ័យលាភីអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានព័ត៌មានយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅព័ត៌មានថ្មីៗជាបន្តទៀតនៅពេលក្រោយសូមអរគុណសូមជម្រាបលា